ពាក្យថាលេងសើចពេលដែលយើងស្ដាប់ទៅនឹងមានអារម្មណ៍ហើយនឹងយល់ថាវាជាការលេងឲ្យសប្បាយបង្កជាបរិយាកាសរីករាយសម្រាប់ខ្លួនឯងក៏ដូចជាអ្នកនៅជុំវិញខ្លួនរបស់យើងប៉ុន្តែបើយើងលេងសើចដោយមិនចេះគិតវាបែរជាទម្លាក់តម្លៃខ្លួនឯងទៅវិញគ្មានអ្នកណាចូលចិត្តមនុស្សដែលមុខមិនដែលរីកគ្មានអ្នកណាចង់នៅជិតមនុស្សសោះក៏ក្រោះមិនចេះលេងសើចប៉ុន្តែក៏គ្មានអ្នកណាដែលគេចង់លេងជាមួយមនុស្សដែលលេងសើចជ្រុលនោះដែរការលេងសើចខ្លះវាបង្កប់ន័យមើលងាយទោះយើងនិយាយទៅសើចប៉ុន្តែមិនប្រកាសថាអ្នកដែលគាត់ស្ដាប់ឬអ្នកដែលយើងយកមកនិយាយលេងគេសប្បាយចិត្តនឹងយើងនោះទេការលេងសើចជ្រុលវាអាចប៉ះពាល់ដល់កិត្តិយសអ្នកដទៃហើយអ្វីដែលរឹតតែប៉ះពាល់ទៀតនោះគឺខ្លួនយើងនេះឯងតែម្ដងលេងយូរធ្វើឲ្យអ្នកដទៃគេបានចិត្តលេងចេះក្រែងចិត្តលេងយូរធ្វើឲ្យអ្នកដទៃមិនឲ្យតម្លៃលេងសើចច្រើនពេកគេបែរជាមើលងាយសមត្ថភាពយើងទៅវិញមនុស្សទូទៅសប្បាយចិត្តនឹងនៅជាមួយនឹងមនុស្សពូកែលេងសើចពេលបាននៅជិតអ្នកពូកែលេងសើចធ្វើឲ្យអារម្មណ៍ល្អបរិយាកាសរីករាយមើលទៅរស់រវើកប្រៀបបានទៅនឹងផ្កាដែលកំពុងត្រូវទឹកសន្សើមដើមឈើលូតលាស់ខៀវស្ងាត់នៅរដូវភ្លៀងធ្លាក់អញ្ចឹងប៉ុន្តែគ្មានអ្នកណាទុកចិត្តនឹងបកគលការងារឲ្យធ្វើហើយក៏គ្មានអ្នកណាជឿជាក់ទៅលើមនុស្សដែលលេងសើចពេកនោះដែរការលេងសើចច្រើនពេកវាធ្វើឲ្យយើងមើលទៅគ្មានភាពនឹងនរអត់ធ្មត់ហ្មត់ចត់នឹងការងារការលេងសើចច្រើនពេកមើលទៅបាត់អស់នៅសក្តានុពលដែលចេញពីខ្លួនយើងលេងសើចពេកគ្មានអ្នកណាទុកចិត្តជឿជាក់លើខ្លួនយើងនោះទេសូម្បីតែការរើសដៃគូជីវិតមិនថាជ្រើសរើសប្តីឬក៏ប្រពន្ធក៏មិនអាចជ្រើសរើសផ្ញើវាសនារួមដំណើរជីវិតជាមួយមនុស្សដែរលេងសើចច្រើនពេកមើលទៅមិននឹងធឹងហ្មត់ចត់និងមិនមានទំនួលខុសត្រូវនោះឡើយ